តរិះគាសវិទ្យជនជាតិទីគោរពនាពេលបច្ចុប្បន្ននេះវិរុសកូវីដ -19 បាននឹងកំពុងបន្តរីករាតត្បាតនៅជុំវិញពិភពលោកហើយវិរុសកូវីដ -19 នេះទៀតសោតបានបម្លែងខ្លួនថ្មីជាបន្តបន្ទាប់បើក្រឡេកទៅចាប់អារម្មណ៍ពីពព័ន្ធជាមួយនឹងករណីឆ្លងវិញនោះក៏ឃើញថាមានការកើនឡើងគួរឲ្យកត់សម្គាល់ផងដែរទន្ទឹមនឹងនេះមានបណ្ឌិតវិភាកអន្តរជាតិមួយបានលើកឡើងថាអ្វីដែលកាន់តែការសាហាវជាងវិរុសកូវីដ -19 គឺភេរវកម្មនិយមក្នុងការតាមដានរោគប្រភពដើមនៃវីរុសដែលកើតឡើងជា បន្តបន្តហើយដូចនេះដើម្បីឲ្យជ្រៀបកាន់តែច្បាស់ជាបន្តសម្ញ្ជើញឲ្យលោកអ្នកទទួលជ្រៀបជាមួយនឹងការបកស្រាយជាបន្តដោយតទៅ នៅថ្ងៃទី9ខែសីហានៅទីក្រុងប៉េកាំងធនធានគៀគ umnit ទាំង3គឺវិទ្យាស្ថានសិក្សាស្រាវជ្រាវហេរញ្ញវត្ថុឈុងយ៉ាងនៃសាកលវិទ្យាល័យប្រជាជនចិនធនធានគៀគ umnit ថៃស៊ីនិងធនធានគៀគ umnit អិនធាលីស៊ីបបានចេញផ្សាយរបាយការណ៍សិក្សាស្រាវជ្រាវដែលមានចំណងជើងថាអាមេរិកកាន់លំដាប់ថ្នាក់ទី1ការពិតនៃការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 របស់អាមេរិកនេះគឺជារបាយការណ៍ទី1ដែលធនធានគៀគ umnit បាន ជើងផ្សាយដើម្បីលាតត្រដាងនៃការបិទនៃការប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ -19 របស់អាមេរិករបាយការណ៍នេះបានតួតចោលភាពខុសដំណងនៃដារាងចំណាត់ថ្នាក់របស់ទីភ្នាក់ងារសារព័ត៌មាន Bloomberg ស្ដីពីអាមេរិកបានកាន់លំដាប់ថ្នាក់ទី1នៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងជាសកលព្រមទាំងទទួលបានសេចក្តីសន nih ានថា តាមពិតទៅអាមេរិកគឺជាប្រទេសកាន់លំដាប់ថ្នាក់ទី1នៅក្នុងចំណោមប្រទេសដែលទទួលបានជ័យនៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺឆ្លងជាសកល ហើយជាប្រទេសកាន់លំដាប់ថ្នាក់ទី1នៅក្នុងចំណោមប្រទេសដែលបានទម្លាក់កំហុសទៅឲ្យប្រទេសដទៃផ្សេងៗទៀតជាប្រទេសកាន់លំដាប់ថ្នាក់ទី1នៅក្នុងចំណោមប្រទេសដែលមានការរីករាលដាលនៃជំងឺកូវីដ19នៅតូទាំងពិភពលោកហើយជាប្រទេសកាន់លំដាប់ថ្នាក់ទី1នៅក្នុងចំណោមប្រទេស ដែលមានភាពប្រេស្រាំយ៉ាងធุนធ្ងរខាងនយោបាយនិងជាប្រទេសកាន់ลําดับធ្នាក់ទី1នៅក្នុងចំណោមប្រទេសដែលបានដាក់ឲ្យចរាចរណ៍នៅរូបិយវត្ថុដោយປະដេកដាមិនតែប៉ុណ្ណោះក៏ជាប្រទេសកាន់ลําดับទី1នៅក្នុងចំណោមប្រទេសដែលមានភាពជ្រាបបោកជ្របលនៅក្នុងក្រីរីករីដាលនៃជំងឺឆ្លងហើយជាប្រទេសកាន់ลําดับធ្នាក់ទី1នៅក្នុងចំណោមប្រទេសដែលបានប្រឌិតបរិមាណคล้ายๆ នឹងជាប្រទេសកាន់លំដាប់ថ្នាក់ទី1នៅក្នុងចំណោមប្រទេសដែលមានភេរវកម្មនិយមនៅក្នុងការតាមដានរោគប្រភពដើមនៃវីរុសកូវីដ19នៅពីក្រោយទួលេខប្រងើយអំពីករណីឆ្លងជំងឺកូវីដ19និងករណីស្លាប់ គឺការបដិបកគ្នាខាងនយោបាយនៅក្នុងប្រទេសអាមេរិកជាពិសេសការបដិបកគ្នារវាងពួកនយោបាយធ្វើឲ្យការប្រយុទ្ធប្រឆាំងទៅនឹងជំងឺឆ្លងទៅជាបញ្ហា​នយោបាយដែលបណ្ដាលឲ្យប្រជាជនអាមេរិកដែលដើមឡើយមិនបាត់បង់ជីវិតបានលាចាកលោកដោយរងការវាយប្រហារពីไวรัสនិងគ្រោះចរៃបណ្ដាលមកពីមនុស្ស ប <cin> <and true> ាន <sympathis> ជាក <jack� famouslyhei> ិត្តិរហោដបច្ចុប្បន្ននេះការរីករាលដាលនៃជំងឺកូវីដ -19 នៅតែមិនបានទទួលបានការគ្រប់គ្រងដោយប្រសិទ្ធភាពនៅឡើយហើយសាស្រ្តាចារ្យរបស់ប្រជាជនអាមេរិកចំនួនជាង6400នាក់ដែលបានបាត់បង់ជីវិតដោយសារតែជំងឺកូវីដ -19 បានកើដោយជាភ្នំរបាយការណ៍នេះបានលាតត្រដាងឲ្យដឹងថារដ្ឋាភិបាលអាមេរិកបានប្រព្រឹត្តទង្វើប្រឆាំងទៅនឹងវិជាសាស្រ្ត នឹងគ្មានចំណេះដឹងទូទៅទៅលើវិស័យជាច្រើនដោយជាការបង្ការនិងការគ្រប់គ្រងជំងឺ COVID-19 ការដាក់ចេញនូវគោលនយោបាយនិងវិធានការក៏ដូចជាការស៊ើបអង្កេតលើប្រភពដើមនៃវីរុស COVID-19 ជាដើមនេះគឺជាមូលហេតុផ្ទាល់ដែលបណ្ដាឲ្យអាមេរិកក្លាយទៅជាប្រទេសទទួលបរាជ័យនៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺឆ្លងក្រៅពីនេះប្រព័ន្ធបម្រុងสหรัฐអាមេរិកបានដាក់ឲ្យចរាចររូបិយវត្ថុដោយបដិបដាក្រន់តែប្រើពេលវេលាតែមួយឆ្នាំគន្លះ អាមេរិកក៏បានដាក់ឲ្យចរាចរណ៍នៅដុល្លារអាមេរិកចំនួន7ពាន់កណ្ដាលនៃចំនួនសរុបនៅក្នុងរយៈពេលជាង200ឆ្នាំកន្លងមករីឯបណ្ដាប្រទេសនានាលើពិភពលោកមានតែតតួគំហោដោយខានមិនបាន ដែលបានរងសម្ពាធខាងអន្តរភរណាសម្ពាធខាងភៀបចរបុកចរបលនិងសម្ពាធពីបពុស្សសេដ្ឋកិច្ចដោយខានពំបានទងវើរបស់អាមេរិកបែបនេះធ្វើឲ្យបណ្ដាប្រទេសនានានៅលើពិភពលោកដែលបាននឹងកំពុងរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរពីជំងឺ Covid-19 ត្រូវរងសម្ពាធបន្ថែមទៀតទៅលើវិស័យសេដ្ឋកិច្ចនិងសង្គមហើយរហូតដល់បណ្ដាលឲ្យមានការកើនឡើងនៃការប៉ះទង្គិចខាងនយោបាយ នឹងភាពចលាចលនៅក្នុងតំបន់របាយការណ៍នេះបានលើកឡើងទីថាការរិះគន់ដែរនៃជំងឺ Covid-19 ມັນធ្វើឲ្យសង្គមអាមេរិកមានភាពបាក់បែកគ្នាកាន់តែធ្ងន់ធ្ងរហើយពាក្យសម្តីដ៏ខុសទំនង់ស្ដីពីប្រភពដើមនៃវីរុស Covid-19 ក៏បានធ្វើឲ្យប្រជាពលរដ្ឋដើមកំណើតអាស៊ីរងការប្រមាថនឹងការស្អប់ខ្ពើមថែមមួយកម្រិតទៀត មួយរយៈកាលមុនលោក Biden ប្រធានាធិបតីអាមេរិកបានបញ្ជាឱ្យស្ថាប័នស៊ើបការរបស់អាមេរិកប្រគល់នៅរបាយការណ៍ស្ដីពីការតាមដានរោគប្រមូលដើមនៃវីរុស COVID-19 នៅក្នុងរយៈពេល90ថ្ងៃបន្ទាប់មក ਮੰ ត្រីច ong ពុះជាច្រានរោគនៃរដ្ឋាភិបាលអាមេរិកបានបញ្ជាអ្នកអាកបកិច្ចាជាបន្ទាប់ចំពោះការតាមដានរោគប្រមូលដើមនៃវីរុសដែលបានបង្កជាវិវាទលើឆាកអន្តរជាតិដោយគ្មានហេតុផល ប៉ុន្តែតេតិនត្នឹងបញ្ហាចោតជាមន្តើសង្ស័យអំពីការរីករាយដែរនៃជំងឺឆ្លងនៅសហរដ្ឋអាមេរិកនៅក្នុងរយៈពេលដំបូងមងអားប្រឈមទៅនឹងការផ្ដោតសំខាន់ពីសํานាក់សហគមន៍អន្តរជាតិអាមេរិកបាយជារសារភាពស្ងៀមស្ងាត់ជួបរហូត បារប្រៀបធៀបទៅនឹងវីរុស COVID-19 វីរុសកាន់តែកែកសាហាវនិងភេរវកម្មនិយមក្នុងការតាមដានរប្រព័ន្ធដើមនៃវីរុស COVID-19 ដែលបានកើតឡើងជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់សហរដ្ឋអាមេរិកនឹងឯងកម្មវិធីនេះឧបត្ថម្ភដោយធនាគារ AC LiDa ដែលប្រកទៅតាមរយៈ AC LiDa Mobile រវាងធនាគារ AC LiDa និងធនាគារផ្សេងដែលជាសមាជិកប្រព័ន្ធបាគងបានយ៉ាងនេះស្រួល